បាទគោរពជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិជាទីគោរពរាប់អានគ្នានេះខ្ញុំលើកយករឿងមួយដែលជាការសំណើនិងសំណុំពររបស់បងស្រីម្នាក់មីងពូគាត់ចាស់ហើយអញ្ចឹងរឿងរបស់គាត់នេះខ្ញុំដាក់ចំណងជើងថាប្តីគំរិះចិត្តអាក្រក់បងប្អូនពេលដែលឮសូរថាប្តីគំរិះចិត្តអាក្រក់នេះបងប្អូនប្រកាសជាចង់ដឹងហើយថាគំរិះយ៉ាងម៉េចអីយ៉ាងម៉ាចឹងរឿងរបស់គាត់នេះគាត់ថាជីវិតរបស់គាត់អានេះខាងស្រីអ្នកផ្ដល់ណាបាទខាងស្រីអ្នកផ្ដល់ហើយឈ្មោះនេះគឺឈ្មោះរបស់គាត់ហ្មងគាត់ដាក់គាត់ថាមិនបាច់ខ្លាចទេបងគាត់មានដល់ចៅ3 4រហូតដល់ពេលនេះគាត់មិនដែលស្គាល់ពាក្យថាល្អមិនផងអញ្ចឹងរឿងរបស់គាត់លើកចំណុចធំមកគាត់ថាបច្ចាន់ម៉ែបច្ចាន់សំដីអាក្រក់មិនដែលទន់ភ្លន់លុយអត់ឲ្យទុកទេឲ្យតែអាម៉ាទិញម្ហូបពេលខ្លះទិញម្ហូបលក់ទិញម្ហូបខ្វះដល់ខ្លួនឯងទៀតបាទរកស៊ីមិនបានគាត់រកស៊ីបាននេះកុំថាឡើយគាត់លក់ជេជៀនគាត់លក់បបរគាត់លក់កាហ្វេឬក៏គាត់លក់អីនៅក្នុងផ្ទះហ្នឹងគឺថាគាត់ហ្នឹងចេញតាណារួចទេបាទចេញតាណារួចទេលេមលើមមកលោបមើលប្រពន្ធលេមលើមមកលោបមើលប្រពន្ធអញ្ចឹងបាទហើយបើនិយាយរឿងដីគាត់លើកបញ្ហាដីទៀតដីគេសួរលក់អីលក់មួយក្រេហ្មងក្រេ$8,000 $9,000អីចឹងទៅហើយសួរបងប្អូនគិតថាពេលដែលគេសួរចង់ទិញឲ្យយើងឆ្លើយមកឲ្យដីនៅទីរួមខេត្តប៉ុណ្ណឹងសួរថានៅភ្នំពេញនៅគាត់អត់ទាន់មាន$7,000-8,000ក្នុងមួយក្រេដែរហ្នឹងហើយអានេះជាចំណុចរបស់គាត់ហើយមួយទៀតតពាក់មួយគាត់ថាប្រហែលជាឆ្នាំ2015ដល់16ម្ដងគាត់ធ្លាប់រត់ចោលបាទរត់ចោលហើយម្ដងទៀតអញ្ចឹងបងប្អូនយើងចង់ដឹងថាការរឿងរបស់គាត់នេះមានអត្ថន័យខ្លឹមសារយ៉ាងណាខ្ញុំនឹងបកស្រាយតាមតែសំណើរបស់គាត់បានចែករំលែកហើយរឿងនេះគឺបង្កប់នៅនៃអប់រំទាំងស្រុងបាទគឺនៃអប់រំទាំងស្រុងអញ្ចឹងបងប្អូនអ្នកស្ដាប់ហើយសូមឲ្យមានការគិតសូមឲ្យមានការយោគយល់លើកលែងនិងអធិស្ឋានឲ្យច្រើនចំពោះគ្រួសារយើងដែលយើងរស់នៅជាមួយគ្នាមានកូនរហូតដល់មានចៅរហូតដល់ចាស់ជរាហើយគួរតែផ្ដល់ចិត្តដល់គំនិតបើកចិត្តបើកគំនិតឲ្យទូលាយដើម្បីរស់នៅពេលក្រោយចុងក្រោយយើងបានមើលថែគ្នាដោយល្អបាទអញ្ចឹងបងប្អូនមុននឹងចូលសាច់រឿងសូមបងប្អូនមេត្តាជួយចុច Subscribe YouTube ខ្ញុំម្នាក់មួយដើម្បីឲ្យខ្ញុំនេះមានឆាប់គ្រប់គោលការណ៍ហើយបន្តនៅការលើកឡើងរឿងរបស់បងប្អូនដែលបានផ្ដល់មកសុទ្ធតែជាការចែករំលែករឿងផ្ទាល់ខ្លួនក៏ដូចជាចែករំលែកឲ្យបងប្អូនបានដឹងហើយកុំយកតាមរំរាប់តាមបុគ្គលម្នាក់នេះបាទបុគ្គលម្នាក់នេះណាបាទអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាបងប្អូនបាទគាត់ឈ្មោះថាពូដាបាទពូដាបាទនោះប្តីគាត់ណាតែឥឡូវយើងនិយាយពីគាត់ឈ្មោះមីងធីពេលដែលគាត់រស់នៅផ្ដើមគាត់ថាចាប់ដើមពីរស់នៅជាមួយនឹងគ្រួសារគាត់រៀបការមកច្រើនឆ្នាំប៉ុន្តែគាត់រដែលគិតថាគាត់ឈានដល់នឹងកម្រិតនេះវាជូរចត់ពេកវាអាក្រក់ពេកបាទតាំងពីបានមកគឺលុយហើយនៅគេរហូតបាទហើយគាត់មនុស្សប្រុសហ្នឹងគាត់ជាអ្នកធ្វើការទៀតបាទធ្វើការនៅក្រសួងមន្ទីរមួយអញ្ចឹងទៅពេលដែលបានប្រាក់ខែមកគឺគាត់តែងតែទុកខ្លួនឯងហើយរាល់ថ្ងៃគាត់តែងតែឲ្យប្រពន្ធរបស់គាត់ហ្នឹងទៅទិញលុយឲ្យលុយទៅទិញម្ហូបទៅបាយស៊ីអីធម្មតាអញ្ចឹងទៅបាទធ្វើធម្មតាអញ្ចឹងពេលនោះគាត់គិតថាគាត់ពេលដែលបានរយៈពេលហែលមួយឆ្នាំគាត់អត់ទាន់មានកូនទេបាទគាត់គិតថាគាត់នឹងចាក់ចេញពីជីវិតមួយនេះប៉ុន្តែដោយសារតែម៉ែគេនោះក៏ចេះតែលួងលោមក៏ចេះតែនិយាយប្រាប់តែឲ្យមានការតស៊ូអត់ធ្មត់តិចទៅហើយយើងត្រូវចេះរកស៊ីខ្លួនឯងអីចឹងណាហ្នឹងម្ដាយគេក៏តាំងកូនអើយកូនឯងកុំទៅសង្ឃឹមគេកូនឯងរកស៊ីអីខ្លួនឯងទៅបើទៅណាមិនបាននៅផ្ទះទៅហើយគាត់ថាគាត់បានប្រាប់ម៉ែគាត់ថាម៉ែអើយអារឿងទៅរកស៊ីអីនេះទៅរកណាម៉ែបើគាត់តែសឹងតែនិយាយជាមួយអ្នកណាមិនបានបងហ្នឹងបាទសឹងតែនិយាយជាមួយអ្នកណាមិនបានបងហ្នឹងទៅរកមិនបាទទៅរកស៊ីមិន
បើប្រច័ណ្ឌយ៉ាងនេះបាទអានេះអញ្ចឹងយើងចូលដល់យើងនិយាយរឿងប្រច័ណ្ឌបាទប្រច័ណ្ឌសំបីតែពេលដែលគាត់មានកូនមានចៅហើយគាត់រកស៊ីលក់ថាលក់ជាជៀនអីចឹងទៅលក់ជាជៀនហ្នឹងអ្នកដូចថាអ្នកមកអង្គុយលេងអីតិចតួចហ្នឹងហើយបើថាគាត់រវល់អីចឹងគាត់តិចតិចគាត់ដើរមកតិចតិចគាត់ដើរមកហើយគាត់ថាបើគាត់បើប្តីគាត់នៅទៅធ្វើការតែទុះជិះម៉ូតូកម្លាំងមកមិនទុះទៅរវល់កម្លាំងមកគាត់ថាវាហាក់ដូចជាមានការធុញថប់ជាមួយនឹងជីវភាពហ្នឹងហើយនឹងសកម្មភាពរបស់ប្តីគាត់ហ្នឹងបាទហើយអញ្ចឹងឥឡូវយើងចូលដល់សម្ដីវិញគាត់ថាបើនិយាយពីសម្ដីវិញមិនដែលចេះមានពាក្យណាដែលត្រូវគ្នាមួយម៉ាត់អត់ទេបើគាត់ចង់និយាយចេះគាត់និយាយចេះទៅខាងនោះទៅផ្លូវផ្សេងទៅអញ្ចឹងការខ្វែងគំនិតនេះធ្វើឲ្យមានការរកម្មរកោសនៅក្នុងការរស់នៅហើយបាទក្នុងការរស់នៅបាទអញ្ចឹងគាត់ថាសម្ដីតាំងពីបានគ្នាមករហូតមកដល់បច្ចុប្បន្ននេះអត់មានថានិយាយកាត់មកដល់ចុងក្រោយគឺថាអត់មានអីដែលពីអីឲ្យល្អទេបាទឲ្យពីអីល្អសោះហ្មងណារកស៊ីលុកគាត់ថាលុកអីគ្រប់បែបយ៉ាងពេលខ្លះគាត់លុកបបរបានមួយខែអញ្ចឹងទៅមួមកក្តៅក្រហាយពេកឈប់លក់ជេរជៀនអញ្ចឹងទៅមួមកក្តៅក្រហាយរឿងប្តីនឹងលេមបលំលេមលើមក៏ឈប់លក់ទៀតទៅគាត់ថាធ្វើអីមិនបានឲ្យនេះទេហើយគាត់សួរគាត់ថាយកគាត់ដើម្បីអីលុយអត់ឲ្យគាត់ទេសូម្បីតែផ្ទះក៏អត់ធ្វើនៅដែរមានដីធំទលំទលាយតែផ្ទះគាត់មិនចង់ធ្វើនៅគាត់ធ្វើកាពេកកប៉ុករេចក្រោកអីធម្មតាទៅបាទអានេះយើងនិយាយត្រង់បាទយើងនិយាយត្រង់គាត់ថាបើមានរឿងហើយជីវិតយើងវាដើរដល់ពេលនេះហើយយើងមិននិយាយដើម្បីចែករំលែកវាហាក់ដូចជាមានរឿងហើយអោបទុកម្នាក់ឯងដោយមិនចែករំលែកឲ្យបងប្អូនប្រុសស្រីគ្រួសារគេផ្សេងគេភ្ញាក់រលឹកណាក្រែងលោមានដូចគាត់អីចឹងទៅគាត់ថាសែនពិបាកពេកកន្លងបាទសែនពិបាកពេកកន្លងពិបាកគ្រប់សពពេកបាទហើយបញ្ហាគាត់ថាបើនិយាយរឿងដីវិញណាបាទរឿងដីកុំមួយជីវិតនេះកុំថាឡើយគេលុកបានម្នាក់3 4 10 20តគាត់មានដីកន្លែងណាដែលគាត់ត្រូវលក់ដូចគេដែរគាត់មិនលក់តលតែសោះហើយកុំសួរបងប្អូនសួរលក់បាទសួរលក់ប៉ុន្តែតម្លៃដែលលក់នោះវាមិនមានស្ទើរតែកណ្ដាលក្រុងភ្នំពេញក៏វាអត់មានដែរគេសួរលក់ដីលក់អីដីលក់ម៉ានរេ9000ហើយយើងអ្នកសួរពេលខ្លះគាត់ថាពេលខ្លះអ្នកសួរមកនឹងគ្នាចម្លើយឆ្លើយអញ្ចឹងពេលខ្លះក៏ដើរចេញទៅពេលខ្លះក៏មិននិយាយអីអញ្ចឹងទៅវាហួសហេតុពេកបាទវាហួសហេតុពេកអាសូរតែជីវភាពគាត់ថាបងអើយបងអូនអើយអាសូរតែជីវភាពល្អវាអត់ល្អទេបាទវាមានតែដីវាមានតែឃ្លីប៉ុណ្្នឹងឯងឥឡូវសួរថាបើយើងអត់លុយយើងមានរបស់ហើយយើងមិនបានលក់យកមកប្រើប្រាស់អភិវឌ្ឍផ្សេងអានឹងទី1ហើយមួយទៀតយើងមិនបានសាងសង់លំនៅឋានរស់នៅឲ្យវាមានសេចក្តីថ្លៃថ្នូរហើយសម្ដីយើងក៏វាមិនល្អមិនពិរោះលុយក៏យើងមិនអោយសពបែបយ៉ាងគាត់ថាជីវិតនេះសឹងតែឆាចោលបាទរហូតមកដល់ពេលនេះគាត់ថាគាត់មិនសមលុយបានក្រេកក្រក់អីនាយអាយអីចឹងទៅទិញរបស់ប្រើប្រាស់ជាប់ខ្លួនអីគាត់ទិញទួចអីចឹងទៅបាទទិញទួចចឹងដល់ពេលដែលគាត់និយាយពីរឿងលក់ដីលក់អីហើយអីសពបែបយ៉ាងទាំងអស់នេះគាត់គិតថាចំណោតចាក់ដោតដែលគេហៅថាកន្លែងដែលចាក់ដោតបំផុតណាបងប្អូនប្រច័ណ្ឌរហូតដល់គាត់ថាប្រហែលឆ្នាំចុងក្រោយនេះបាទប្រហែលឆ្នាំចុងក្រោយនេះរកម្មរកោសកាន់តែខ្លាំងគាត់ថាអត់ដែលជួប Facebook បង្កើត Facebook ដាក់ឈ្មោះប្រពន្ធដាក់រូបថតប្រពន្ធដើរញ៉ែមនុស្សដែលស្គាល់ដើរអែតមនុស្សដែលគាត់ស្គាល់បាទហើយយក account ណាយកអាឈ្មោះរបស់ប្រពន្ធហ្នឹងឈ្មោះរបស់គាត់ហ្នឹងដាក់រូបថតគាត់ហ្នឹងដើរញ៉ែគេចេះមួយចេះពីរញ៉ែមិត្តភក្តិខ្លួនឯងហ្នឹងអានេះដែលស្គាល់ឯងគាត់ចេះតែញ៉ែទៅហើយអាហ្នឹងវាជាចំណុចមួយហើយមួយទៀត comment
ពេលមានអ្នកណាខមមិនមកអញ្ចឹងគាត់នេះឆ្លើយតបទៅដោយពាក្យគ្រោះគ្រៀតអសរោះអីផ្សេងៗអញ្ចឹងទៅវាតំណាក់តំណងអីចឹងណាអានឹងចំណុចមួយទៀតហើយមួយទៀតបញ្ហាដែលរាល់បណ្ដាញសង្គមមានការកើតឡើងបែកធ្លាយរវាងមនុស្សប្រុសមនុស្សស្រីមានប្តីលួចមានប្រុសលួចមានប្រុសលួចមានសហាយលួចមានអីហ្នឹងណាគាត់តែងតែយកវីដេអូហ្នឹងដើម្បីផ្ញើមកឲ្យបងធីនេះបងចន្ទធីហ្នឹងណាឲ្យមកបងចន្ទធីហើយពេលដែលឲ្យបងចន្ទធីគាត់ថាគាត់ឃើញគាត់ធុញគាត់ឆ្អែតជាមួយនឹងការប្រមាថនៅសេចក្តីថ្លៃថ្នូររបស់គាត់ប្រមាណនៅកិត្តិយសរបស់គាត់ខំអស់រយៈពេលជាច្រើនខែឆ្នាំមកតែគាត់ខំគិតថារក្សានៅភាពថ្លៃថ្នូរសេចក្តីថ្លៃថ្នូររបស់គាត់ណាបាទគេឈ្មោះជាពិសេសគេថាគេនៅជានារីណាសេចក្តីថ្លៃថ្នូរគេឈ្មោះជានារីខ្មែរអញ្ចឹងមិនថាលេមលើមអីបានទេបាទអញ្ចឹងគាត់មិនបានដែលទៅបីខឹងប្តីយ៉ាងណាក៏គាត់មិនដែលទៅបានផាត់ក្បត់គាត់ដែរប៉ុន្តែគាត់នៅតែមានសកម្មភាពអីផ្សេងតែងតែផ្ញើចូលក្នុង Facebook គាត់ Telegram គាត់បាទផ្ញើចូលរហូតតែអញ្ចឹងគាត់ថាគាត់ជីវិតគាត់នេះវាស្មើនឹង0ទៅហើយព្រោះឥឡូវឆ្នាំគាត់ថាចូលឆ្នាំនេះគាត់អាយុ60ជាងហ្នឹងបាទគាត់អាយុ60ជាងហើយអញ្ចឹងគាត់ថាហើយចៅត4ហើយអញ្ចឹងគាត់ថាបបាក់នឹងទទួលយកគាត់ថាជីវិតគាត់ឆាចោលត្រឹមហ្នឹងបាទគាត់រត់នឹងឆាចោលប៉ុន្តែគាត់មិនលាក់លៀមទេគាត់និយាយត្រង់ណាគាត់ថាបងខ្ញុំមិនលាក់លៀមទេហើយខ្ញុំក៏មិនខុសឆ្គងដែរគាត់ថាគាត់មិនខុសឆ្គងទេគាត់មានមនុស្សប្រុសម្នាក់នៅប្រទេសក្រៅគាត់ថាអត់ដឹងនៅប្រទេសណាទេគេតែងតែឧបត្ថម្ភឲ្យគាត់មួយខែ$300ទៅបាទ$300ប៉ុន្តែគាត់គិតថាគាត់មិនបានសុំគេហើយក៏មិនបាននិយាយតំណាក់តំណងអីនេះដែរគ្រាន់តែគេឲ្យយើងចាយអញ្ចឹងគាត់ក៏ព្រមទទួលយកទៅចាព្រមទទួលយកមួយខែ$300គេឲ្យរៀងរាល់ខែគាត់ថាគេឲ្យរាប់ឲ្យចូលមក10-20ឆ្នាំប៉ុន្តែបើមនុស្សឲ្យដែលជួបគ្នាគាត់ថាអត់ដែលជួបទេមនុស្សនោះអត់ដែលមកសោះបាទតែកន្លែងហ្នឹងខ្ញុំអត់ដឹងថាគេមកខ្ញុំដឹងតែអានេះយើងនិយាយត្រង់បងប្អូនណាបាទខ្ញុំនិយាយត្រង់ថាគាត់ថាអត់ដែលមកអាហ្នឹងខ្ញុំដេញដោលគាត់ដែរថាវាមិនដែលស្គាល់គ្នាប្រហែលឆ្នាំ10-20ឆ្នាំឡើយមិនអត់គេមិនដែលមកគាត់ថាគេអត់មកប៉ុន្តែលុយគេនៅឲ្យរហូតបាទគេឲ្យរហូតឲ្យចាយអញ្ចឹងដល់ពេលដែលគាត់មានកងដៃមានអីពាក់ប្រហែល10-20ឆ្នាំចុងក្រោយមានអីគាត់សំទិញហ្នឹងទិញហ្នឹងខាងនេះខាងរបស់គាត់នេះចេះតែររឿងថាមានប្រុសចិញ្ចឹមប្រែគាត់ថាប្រុសចិញ្ចឹមគាត់ថាទៅបាទអត់មានទៅគាត់មានទៅខុសឆ្គងទេប៉ុន្តែគាត់ចង់និយាយថាបើគាត់ផាត់គាត់ក្បត់បានសមនឹងប្តីរបស់គាត់នេះនេះគាត់និយាយអញ្ចឹងថាតាមគាត់ថាសកម្មភាពចរិតប្រុសរបៀបនេះសមនឹងខ្ញុំផាត់ក្បត់បានសមបងបាទគាត់ថាបានសមប៉ុន្តែខ្ញុំនៅតែគិតកុំឲ្យវាប៉ះពាល់កុំឲ្យវាខូចដល់ស្ត្រីខ្មែរទាំងឡាយនោះបាទវាយើងប្រព្រឹត្តតែយើងទេប៉ុន្តែការគេវាយនិយាយវាយបហាអីវានាំប៉ះពាល់ដល់ស្ត្រីខ្មែរយើងទាំងអស់គ្នាបាទអញ្ចឹងការគាត់ទទួលយកនៅឧបត្ថម្ភ$300ក្នុងមួយខែនេះគាត់ថាមនុស្សមិនដែលឃើញមុខគ្នាផងឲ្យគេនៅស្រុកណាស្រុកណីនោះគាត់ថាគាត់មានតាក់តងគាត់មិនខ្វល់ទេតែរាល់ថ្ងៃគាត់អត់ដឹងដែរប្តីគាត់នេះក៏មិនដឹងដែរប្តីនេះក៏មិនដឹងដែរហើយបើនិយាយរឿងគាត់រត់ចោលគាត់ថាគាត់រត់ចោលឆ្នាំ2015អញ្ចឹងបាទ15គាត់រត់ចោលលឹងច្រើនអដែងច្រើនខែបាទហើយជា2-3ខែទៅរត់ចោលផ្ទះរត់ចោលទៅបែងទៅនៅតាមវត្តគាត់ថាតាមវត្តគាត់ថាពេលគាត់មិននិយាយទេគាត់ស្អាតបងប្អូនខ្ញុំនិយាយត្រង់គាត់ស្អាតមនុស្សនឹងស្អាតហើយគាត់ចូលចិត្តនិយាយថាប៉ាំងហ្មងពេលចុងក្រោយនេះគាត់ថាពាក្យសម្ដីរបស់គាត់អស់មានពាក្យផ្អែមហើយបាទអស់ផ្អែមនៅតែប្រាយទេបាទពេលខ្លះគាត់និយាយមកអញ្ចឹងខាងនេះគាត់ថានិយាយអាចអីទេអញ្ចឹងទៅ
ban là dục bol ai ấy đấy ban là tham khơi thơ ai ấy đấy ở bữa tàu gì chẳng nữa có tha vì ở ca trom có tha chỉ vật đây và bốn biết ao chiên ao pe này hay có tha không bồng phốt apel ke miền bản đai sừng cung ke phò rương sậy lùi miền bắt đây ai nó cứ tha chăm ở xe giờ mọi quạt xe lột có tha con để con block chào vì ở trán Facebook គាត់ block ចោលអស់ច្រើនណាស់មិនតិចទេប៉ុន្តែពេលដែលគាត់ block Facebook ហើយនៅមាន Facebook បង្កើតទៀតគាត់ថាបង្កើតជាច្រើនហើយយករូបគេដាក់បាទយករូបគឺដាក់ហើយការណែនាំរបស់គាត់គាត់ថាគាត់ណែនាំឲ្យមនុស្សឲ្យថាគ្រួសារហ្នឹងវាល្អប៉ុន្តែគេអត់ដែលទទួលយកសួរថាយើងព្រមយកល្អតែម្នាក់ឯងឬក៏យើងមិនព្រមឬក៏យើងតន្ទោតាមប្រានជាមួយគេគាត់ថាការរស់នៅជាមួយគេវារស់ហើយបើកូនមកកំភ្លោះចៅមកកំភ្លោះហើយនោះតែគាត់ថាបើសិនយើងនិយាយយើងស្ដីយើងថាយើងណែនាំយើងអប់រំយើងទៀមទាចង់បានតែឲ្យគ្រួសារនេះមួយវាល្អប្រសើរមានជីវភាពល្អប្រសើរហើយមានការអភិវឌ្ឍកុំឲ្យយើងមានទ្រព្យសម្បត្តិដែរប៉ុន្តែយើងស្ថិតនៅក្នុងគេហៅថារបស់ប្រើប្រាស់នឹងការស្នាក់នៅរបស់យើងវានៅថារោគរ៉ាដោយឡានចាស់អញ្ចឹងហ៎បងប្អូនណាបាទអាហ្នឹងគាត់ទៀមទាតែប៉ុណ្្នឹងប៉ុន្តែការទៀមទារបស់គាត់មិនមានប្រសិទ្ធភាពទេអត់មានទេបងប្អូនមិនមានប្រសិទ្ធភាពទេអញ្ចឹងគាត់ពិបាកណាស់បាទអញ្ចឹងរឿងដែលគាត់ចែករំលែកនេះគាត់ចង់បញ្ជាក់ប្រាប់បងប្អូនប្រុសស្រីអញ្ចឹងបាទបើកើតជាប្តីប្រពន្ធហើយត្រូវចេះគោរពគ្នាស្រឡាញ់គ្នារួបរวมសាមគ្គីគ្នាដើម្បីអភិវឌ្ឍគ្រួសារមួយហើយអ្នកដទៃមើលមកគេថាគ្រួសារនេះមានជីវភាពល្អគ្រួសារនេះមានការតំណែងតំណងរវាងប្តីប្រពន្ធគេមានក្តីសុខក្នុងគ្រួសារកលេសទៅមើលទ្រព្យសម្បត្តិរបស់ទ្រព្យជីវភាពល្អប្រសើរគាត់ចង់បានតែប៉ុណ្្នឹងទេមិនចង់ទៅប៉ុណ្ណឹងប្រជែងជាមួយអ្នកណាទេប៉ុន្តែគាត់ចង់ឲ្យគ្រួសារនេះមួយមានជីវភាពល្អនិងមានការតំណែងតំណងគ្នាក្តីសុខនៅក្នុងគ្រួសាររបស់គាត់ល្អគាត់ចង់ប៉ុណ្ណឹងប៉ុន្តែសំណើរបស់គាត់ការនិយាយរបស់គាត់30-40ឆ្នាំនេះមិនទទួលបានល្អទេមិនទទួលដាច់ខាតរហូតមកដល់ពេលនេះគាត់តែងតែប្រើពាក្យអសរុបផ្សេងបាទពាក្យអសរុបផ្សេងអញ្ចឹងគាត់ថាការរត់ចោលរបស់គាត់នេះមាន2លើកបាទមាន2លើកអូគាត់ថាពេលដែលរត់គាត់ពេលដែលគាត់ទៅគាត់ថាបើខ្ញុំចេះចង់បានលុយឯងមិនមែនថាខ្ញុំអាយុច្រើនហើយបាទកាលហ្នឹងគាត់ថាគាត់អាយុ40ដូចជា41 42ហ្នឹងគាត់ថាពេលគាត់អាយុច្រើនហើយប៉ុន្តែបើគាត់ចេះតំណែងតំណងជាមួយនឹងប្រុសបាទគាត់និយាយលេងធម្មតាជាមួយនឹងមនុស្សប្រុសប៉ុន្តែបើគាត់ចេះថាទៅជាមួយគេណាគាត់ថាតម្លៃខ្លួនខ្ញុំគេឲ្យគេមានគេឲ្យ300គេឲ្យ400គេឲ្យ500តែខ្ញុំមិនដែលមើលឃើញអាចំណុចហ្នឹងទេការនិយាយអញ្ចឹងគាត់ចេះតែនិយាយថាយើងមានប្តីហើយនោះមានប្រពន្ធហើយអីចេះគាត់តែងតែនិយាយអញ្ចឹងគាត់ថាបើសិនជាគាត់ចេះស្រេកឃ្លានជាមួយនឹងប្រាក់ឧបត្ថម្ភជាមួយនឹងការដែលគេអូសទាញហៅគេឲ្យអញ្ចេះឲ្យអញ្ចោះនោះគាត់គេចទៅគាត់ទៅនៅដើម្បីយកលុយហើយបាទនៅដើម្បីយកលុយហ្នឹងមិនមែនមកនៅកម្មក្រាស់ជាមួយឯងទេបាទហើយគាត់ថាបើធ្វើដូចដែលខ្ញុំនិយាយហ្នឹងណាទៅផ្សំនឹងសកម្មភាពដែលគាត់ធ្វើបាទទៅផ្សំនឹងកម្មភាពដែលគាត់ធ្វើអញ្ចឹងគាត់ថាពេលដែលគាត់ចាស់ចេញលើកទី2គាត់ថាលើកទី2យូរបាទលើកទី2ហ្នឹងថ្មីហ្នឹងដល់ជាកូវីដហ្នឹងហើយមែនទេដូចជាអាចគាត់ថាមែនដូចជាក្នុងកូវីដឬក៏ក្រោយកូវីដមែនខ្ញុំភ្លេចដែរអញ្ចឹងដល់ពេលដែលគាត់ចាក់ចេញលើកទី2នេះគាត់ថាយូរហើយដោយសារតែមានចៅមានអីទៅក៏កូនចៅហ្នឹងក៏ចេះតែអង្វរឲ្យមកជួបជុំគ្រួសារវិញមកឲ្យជួយមើលចៅមើលអីវិញគាត់ថាការរត់នេះគាត់ថាទៅឲ្យវាសុបាយចិត្តឲ្យវាធូរចិត្តទេបងព្រោះនៅនេះវាសុខប្រកពេកវាមើលទៅវាអត់មានឃើញអីឲ្យវាស្រឡះភ្នែកយើងណាមើងងាកតណាក៏វាឧបទ្រពទាំងចិត្តឧបទ្រពទាំងផ្ទះសំបែងឧបទ្រពទាំងកន្លែងនៅវាស្មុកស្មាញពេញទឹកពេញដីអញ្ចឹងពេញគាត់ថាខ្ជិលទៅហើយលើកទី1និងលើកទី2ដូចគ្នាទេបាទគាត់ថាគាត់ម្ដងគាត់អត់ដែលមានចិត្តគំនិតថាផិតក្បត់ទេ
ប៉ុន្តែបើសិនជាមនុស្សប្រុសទាំងឡាយដែលគេតំណាក់តំណងមកការនិយាយលេងសើចធម្មតាតាមឆាតឬក៏អីឆ្កល់គ្នាអីលេងធម្មតាហើយដល់ពេលគាត់ថាបងអញ្ចឹងមិនមែនទេបងមនុស្សប្រុសឲ្យតែឃើញគេបែកបាក់គ្នាគេនិយាយអីចឹងអាងតែលួងលោមប្រទៀងគេមកតែខ្ញុំមិនដឹងមកខ្ញុំដែលបានគិតតែចឹងដែរបាទហើយដល់មួយចំណុចទៀតយើងចង់និយាយថាវគ្គចុងក្រោយនេះគាត់បានត្រូវបានផ្ដាច់មនោសញ្ចេតនាខ្លាំងមែនតើហើយបាទដោយសារតែគាត់ហាត់ប្រាណសុកចិត្តជិះម៉ូតូតាមមើលអត់ដើរហាត់ប្រាណជាមួយណាដើរហាត់ប្រាណសុកចិត្តជិះម៉ូតូលួចតាមមើលឥឡូវយើងគាត់ថាឥឡូវបើឯងពិចារណាមើលទៅហើយចុះបើប្រច័ណ្ឌយើងដើរហាត់ប្រាណចាំបាច់ជិះម៉ូតូតាមមើលទៅហើយមិនក៏មិនដើរហាត់ជាមួយយើងមកបាទហើយដើរអសូរតាណាដើរសិតតែមនុស្សស្រីចាស់មួយគ្នាហ្នឹងដើរពេញទឹកពេញដីហ្នឹងហើយគាត់ថាព្រឹកឡើងគាត់ដើរហាត់ហើយគាត់អត់មានលុយមែនប៉ុន្តែគាត់ថែរក្សាសុខភាពគាត់ណាហើយបើគាត់និយាយទៅឲ្យនឹងប្តីរបស់គាត់ណាឲ្យហាត់ប្រាណអត់ទេហើយនិយាយបើស៊ីវិញគាត់ថាបើស៊ីវិញរត់តែសាច់ហើយស៊ីច្រើនឥឡូវនឹងជំងឺមិនដឹងមានអីខ្លះទេបងឈាមអាស៊ីតបាទស្ករអីវាឡើងស្រស់គ្នាគាត់ថាចូលបន្ទប់ទឹកបើយើងចូលបានមុនធូបើថាចូលក្រោយគេទេចាំមកគាត់និយាយវាមកថាបើចូលក្រោយវាវិញណា2ម៉ោងអត់ទាន់ចេញទេបងហើយសំដីពិតរបស់គាត់និយាយចឹងមកគាត់ថាជីវិតគាត់ឆាចោលហើយបើថាគាត់អន់គាត់អាក្រក់គាត់ថាគាត់ស្អាតប៉ុណ្ណេះដែរគាត់មិនមែនស្អាតទេប៉ុន្តែគាត់ថាគាត់ប៉ុណ្ណេះដែរគួរតែគេថាមានសំណាងប៉ុន្តែហេតុអីបានមិនមានសំណាងព្រោះតែមនុស្សប្រុសមិនអោយសំណាងបាទមិនអោយសំណាងគាត់ព្យាយាមធ្វើគ្រប់សពយ៉ាងទាំងអស់ប៉ុន្តែដល់ពេលដែលធ្វើទៅវាមិនមានលទ្ធផលល្អគាត់បាក់ទឹកចិត្តម្ដងតិចរហូតដល់គាត់ទទួលយកនៅប្រាក់ឧបត្ថម្ភពីគេនេះតាគាត់ថាមុននឹងទទួលយកគិតណាប៉ុន្តែគេមិនដឹងនៅណាផងគេនៅប្រទេសណាប្រទេសណីហ្នឹងគេឲ្យរាល់ខែយកលោកគាត់ថាយករាល់ថ្ងៃហ្នឹងបាទយករាល់ថ្ងៃហ្នឹងបាទហើយរឿងចុងក្រោយរបស់គាត់នៅពេលនេះឥឡូវនេះគាត់កំពុងតែរស់នៅពេលដែលគាត់ត្រឡប់មកវិញឥឡូវនេះគាត់រស់នៅជាមួយនឹងគ្នាធម្មតាប៉ុន្តែគាត់បានគិតថាអញដល់ចំណុចចុងក្រោយហើយការអត់ធ្មត់របស់អញក៏មានដែនកំណត់ដែរអញ្ចឹងអញលែងខ្វល់ឥឡូវនេះគាត់ចែកបន្ទប់គាត់ថាគាត់បំបែកបន្ទប់នេះ3ឆ្នាំហើយររឿងគាត់យប់ឡើងឃើញវីដេអូអីចឹងទៅក៏ forward យកមកឲ្យគាត់ share យកមកឲ្យគាត់ចូល Telegram ឬក៏ចូល chat គាត់ចឹងហើយសរសេរសាប្តីប្រពន្ធផិតប្តីស្អីចឹងទៅសេពីវាពីកាលទៅហើយ chat របស់ដែលគាត់តម្លើងបង្កើតឈ្មោះខាងស្រីហ្នឹងណាបាទបង្កើតឈ្មោះមីងធីហ្នឹងយកទៅដើររែងឆាតសួរគេអញ្ចឹងទៅនៅក្នុង friend ហ្នឹងចូលមើលទៅមានឈ្មោះណាមួយហ្នឹង add គេឲ្យចូលនិយាយញ៉ែគេដូចខ្លួនឯងហ្នឹងជាមនុស្សស្រីអញ្ចឹងណាសួរថាធ្វើអញ្ចឹងដើម្បីអីបាទខ្ញុំនិយាយត្រង់បងប្អូនអានេះចំណុចខ្ញុំនិយាយនេះពាក្យដែលខ្ញុំនិយាយថាធ្វើអញ្ចឹងដើម្បីអីបាទបើយើងអត់បានកែប្រែនៅផ្នត់គំនិតនឹងចេញប៉ុណ្ណឹងអញ្ចឹងអ្នកឯងត្រូវរស់បន្តក្នុងសភាពនឹងរហូតឬក៏អ្នកឯងមិនទាន់ឈឺអ្នកឯងមិនទាន់ដឹងអញ្ចឹងគាត់ថាសំបីតែសុខភាពខ្លួនឯងមិនបានថែប៉ុណ្ណឹងបាទមិនបានថែប៉ុណ្ណឹងហើយតាំងអង្គុយវិលមុខទៅរកថ្នាំលេបទៅរកអីអញ្ចឹងទៅអញ្ចឹងគាត់ថាពេលរយៈក្រោយនេះគឺគាត់ត្រូវបានបែងចែកបន្ទប់គ្នា3ឆ្នាំហើយបាទគាត់ថាគាត់រស់ដើម្បីកូនចៅជុំគ្នាប៉ុន្តែអត់រស់ជាមួយនឹងនេះទេអត់រស់ជាមួយនឹងការដេកនៅជាមួយគ្នាទេគាត់ថាធ្វើអញ្ចឹងឲ្យដឹងធ្វើអញ្ចឹងឲ្យវាកើតតែបើសិនជាសល់ពេលវេលាណាតិចតួចអីណាមួយអាហ្នឹងគាត់គិតអាចធ្វើកំណត់ណាចិត្តណាពាក្យណាដែលអាចនិយាយតាក់ទាញគាត់បានក្រែងលោកគាត់សាមគ្គីជាមួយគ្នាបន្តទៀតបាទសាមគ្គីជាមួយគ្នាតទៀតប៉ុន្តែមកដល់ពេលនេះគឺស្ថានភាពតានតឹងណាស់
nâu cặp chặt nia tam chat ở lâu có tham block chat ở link nhé chat ở link nhé và dùm nâng tập cao Facebook na tiệt đi hay Telegram hay có block choแล้วก็ทั้งnâu mùi clip block đi cho tục đấy bọn mình em nhà máu nhà được phân cái bọt máu màไอ้ก่อนvậy tha còn nhà rương chân chân hỏi anh vậy giật chân có vậy có tha con admin từ ai bong ôn đây là o mà sao là huynh tiết đấy con xưa là vậy anh có một nhà video chân chân hỏi anhไอ้ตาเปcái có tha cho có tha tà pe nhóm vậy khăn ai chân thứ to một to con nữa việc khác ọt đó chân có tha con ban chạy dần về đây đường đi có tha con ban bờ oi miền cũng ho គាត់គិតថាគាត់មានកំហុសត្រង់គាត់ទទួលលុយឧបត្ថម្ភពីគេប៉ុន្តែគាត់គិតថាឧបត្ថម្ភនេះក៏មិនមានតំណែងតំណងស្នេហាហើយក៏មិនដែលជួបគ្នាដែរបាទក៏មិនដែលជួបគ្នាដែរបាទអត់ដែលជួបគ្នាទេចឹងហើយវីដេអូនេះបញ្ជាក់នៅអត្តចរិតរបស់បរោះគាត់ថាគាត់ផ្ដាំផ្ញើត្រង់គាត់ថាបងប្អូនអើយជាបរោះជាស្ត្រីបើបានជាគ្នាជាប្តីជាប្រពន្ធសូមកុំឲ្យមានចិត្តគំនិតក្បត់កេងប្រវាញ់បាទកុំឲ្យមានចិត្តកេងប្រវាញ់គ្នាបាទស៊ូរស់អត់ធ្មត់ក្នុងគ្រាមានក្រអីក៏ដោយឲ្យតែមានក្តីសុខក្នុងក្រុមគ្រួសារយើងបាទកុំឲ្យដូចចរិតដូចប្តីរបស់គាត់នេះបាទកុំហើយខ្ញុំអត់មានអីទេពេលដែលគាត់និយាយមកខ្ញុំគិតថាខ្ញុំមិននិយាយទេប៉ុន្តែគាត់ក៏បខំថាបងអើយនិយាយទៅពេលបងឯងនិយាយមកវីដេអូនេះក៏បានអ្នកមើល4 5000 10000 20000អ្នកអីក៏មានអ្នកខ្លះដែលកំពុងនៅក្នុងសភាពនេះគេអាចភ្ញាក់រលឹកបាទគេអាចភ្ញាក់រលឹកនឹកឃើញចេះស្រឡាញ់ក្រុមគ្រួសារចេះអភិវឌ្ឍគ្រួសារផ្ដល់ក្តីសុខឲ្យគ្រួសារកែលោកវិមាន3 4 5នាក់អីដែលគេគិតថាគេអាចកែប្រែបានណាបាទអញ្ចឹងវីដេអូនេះស្ដាប់ដល់ណាឬដល់ណាបងប្អូនសូមជួយបញ្ចេញមតិជាយោបល់មកថាតើទង្វើសកម្មភាពបែបនេះយើងគួរដាក់ចំណងជើងថាម៉េចតែបើខ្ញុំដាក់ថាប្តីគំរិះចិត្តអាក្រក់បាទខ្ញុំដាក់អញ្ចឹងហើយបើបងប្អូនគួរថាយល់ថាតើរឿងនេះអាចដាក់ជាចំណងជើងម៉េចអាហ្នឹងបងប្អូនជួយ comment នៅខាងក្រោមមកបាទហើយខ្ញុំនឹងព្រមទទួលនឹងពិនិត្យមើលថារឿងនេះវាអាចនឹងគួរដាក់យ៉ាងម៉េចហើយនឹងឆ្លើយតបដោយសេចក្តីថ្លៃថ្នូរជាមួយនឹងបងប្អូនយើងទាំងអស់គ្នាផងដែរបាទអញ្ចឹងរឿងរបស់មីងធីនេះក៏ដល់ទីបញ្ចប់ហើយរាល់សម្ដីកាយវិការអត្ថន័យខ្លឹមសាររឿងយ៉ាងណាក៏សូមបងប្អូនមេត្តាជួយ comment នៅខាងក្រោមមកយើងខ្ញុំនឹងយកមកពិនិត្យហើយនឹងឆ្លើយតបដោយសេចក្តីថ្លៃថ្នូរបំផុតជាមួយនឹងប្រិយមិត្តបងប្អូនយើងទាំងអស់គ្នាដែលតាមដានគ្រប់រឿងដែលបងប្អូនបានផ្ដល់មកឲ្យខ្ញុំផ្សេងគ្នាសកម្មភាពផ្សេងគ្នាចឹងអន្តរជាតិមនុស្សព្រឹកពីមនុស្សវាមានមិនอะไรគេហៅថាវាមិនអាក្រក់ទាំងអស់ទេប៉ុន្តែក៏មានស្រីមានប្រុសឲ្យបដូចគ្នាអញ្ចឹងបងប្អូនណាអញ្ចឹងពេលនេះក៏ដល់ទីបញ្ចប់ហើយក៏សូមអរគុណនិងជូនពរដល់បងប្អូនជនរួមជាតិទាំងអស់សូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទសូមអរគុណនិងសូមជម្រាបលា